ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះលីកំធងគឺជានាយកប្រតិបត្តិនៃក្រុមហ៊ុន CheckinMe ថ្ងៃនេះខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាអំពីកម្មវិធីកូនខ្មែរមួយដែលមានឈ្មោះថា iEBuy តាមបទពិសោធន៍របស់ខ្ញុំប្រើប្រាស់កម្មវិធីនេះមួយរយៈកន្លងមកខ្ញុំសង្កេតឃើញមានមុខងារ3ធំធំទី1គឺមុខងារ New Feed ដែលហាក់បីដូចជា Social Media ផ្សេងទៀតដែលយើងកំពុងលេងអញ្ចឹងយើងអាច connect ជាមួយ friend អាច chat អាច post ជាដើមមុខងារទី2គឺមានឈ្មោះថា fun មុខងារ fun គឺជាមុខងារ entertain មួយដែលយើងអាចរីករាយជាមួយនឹងការមើលវីដេអូខ្លីៗក៏ដូចជាការ upload វីដេអូខ្លីៗដោយជាមួយនឹង TikTok ក៏ដូចជា YouTube Short ហើយចុងក្រោយគឺជាកម្មវិធី marketplace marketplace គឺអនុញ្ញាតឲ្យយើងធ្វើការផុសផ្សព្វផ្សាយផលិតផលក៏ដូចជាបញ្ជាទិញផលិតផលនៅក្នុងនឹងផងដែរហើយខ្ញុំពិតជាមានមោទនភាពមែនទែនដែលកូនខ្មែរយើងអាចធ្វើកម្មវិធី3ធំធំនៅក្នុងកម្មវិធីតែមួយដែលមានឈ្មោះថា iEBuy ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចូលលេងកម្មវិធីនេះឲ្យបានច្រើនទាំងអស់គ្នាអរគុណ